ទុយពីចំហរបស់លោកត្រាំដែលបាននិយាយថាសហរដ្ឋអាមេរិកចាំបាច់ត្រូវតែបង្ក្រាបការធ្វើអន្តោប្រវេសន៍ពីប្រទេសកំពុងអភិវឌ្ឍដើម្បីកាត់បន្ថយឧក្រិដ្ឋកម្មកាលពីថ្ងៃអាទិត្យលោកត្រាំបានប្រាប់ក្រុមអ្នកសារព័ត៌មានថាសម្ដេចប៉ាបលីអូគឺជាបុគ្គលដែលមិនជឿក្នុងការទប់ស្កាត់ឧក្រិដ្ឋកម្មក៏បញ្ជាក់ថាលោកដូណាល់ត្រាំក៏ធ្លាប់មានទំនាក់ទំនងមិនល្អជាមួយសម្ដេចប៉ាបមុនផងដែរគឺសម្ដេចប៉ាប Francis ដែលបានរិះគន់សំណើគោលនយោបាយអន្តោប្រវេសន៍របស់លោកនៅពេលលោកឈរឈ្មោះលើកដំបូងជាប្រធានាធិបតីហើយនិយាយថាលោកត្រាំមិនមែនជាគ្រឹះសាសនាកាលពីអំឡុងដើមឆ្នាំ2016លោកត្រាំបានហៅសម្ដេចប៉ា Francis ថាជាបុគ្គលដ៏គួរឲ្យអាម៉ាស់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាហ្វីលីពីនអាមេរិកនិងអូស្ត្រាលីរួមគ្នាធ្វើសម្ពយុទ្ធយោធាជាលើកទី2នៅក្នុងឆ្នាំនេះនៅសមុទ្រចិនខាងត្បូង សហរដ្ឋអាមេរិកនិងអូស្ត្រាលី